ហើយចំណែកឯអ្នកផឹកទឹកថ្នោតនោះក៏មិនសូវមានទៀតអើយគិតចុះគិតឡើងចង់តែដាក់រង្វាន់ដូចជាគេដែរតើអាកាចាស់សំងំលេងឆាតញ៉ែស្រីឆ្អែតឆ្អន់ហើយឬនៅអេម៉ែវាលេងឆាតស្អីទៅខ្ញុំកំពុងតែយកទឹកថ្នោតនេះមកឆាប់ទម្លាក់ទូរស័ព្ទមកឲ្យខ្ញុំមើលភ្លាមអីអាយញ៉ាហើយយ៉ាងម៉េចនឹងទម្លាក់ទូរស័ព្ទចុះទៅខូចខ្ទេចខ្ទីអស់ហើយទម្លាក់មកវាមិនខូចនោះទេខ្ញុំនឹងចាប់ជាប់ហើយយ៉ាងម៉េចមិនហ៊ានទម្លាក់មកខ្លាចបែកការមែនទេប៉ុន្តែណែទូរស័ព្ទថ្លៃផងណាទម្លាក់ទូរស័ព្ទឬក៏ចង់ឲ្យខ្ញុំឡើងទៅលើដើមថ្នោតហើយធាក់ឯងធ្លាក់ពីលើដើមថ្នោតរើសយកមួយទៅអុយម៉ែវានេះដូចជាផ្លៃដល់ហើយបានទម្លាក់ក៏ទម្លាក់ដែរអូយអឺនោះចាប់បាត់សន្លប់ស្ដូអញថាមែនមែនរឿងស្លាប់ព្រោះសំដីនីឆ្នុកគឺជាមនុស្សដែលមានទំនាក់ទំនងល្អជាមួយនឹងអ្នកដតីប៉ុន្តែនៅពីក្រោយខ្នងគាត់តែងតែនិយាយអាក្រក់ពីគេរហូតធ្វើឲ្យក្រុមគ្រួសារសាច់ញាតិបងប្អូនឈ្លោះទាស់តែងគ្នាដោយសារតែសំដីនីឆ្នុកនោះឯងហើយចុងក្រោយដោយសារតែសំដីរបស់គាត់បានធ្វើឲ្យខ្លួនឯងហិនហោចទៅវិញណែអាឆ្នុកអាម៉ាប់យ៉ាងម៉េចដែរផឹកស៊ីជាមួយគ្នាតើសប្បាយដែរទេអូបានឯងជាពូម៉ាក់ចូលចិត្តហៅផឹកស៊ីគ្នានេះសប្បាយចិត្តខ្លាំងណាស់ឯងជាពូម៉ាក់ដ៏ល្អបំផុតហើយមានចិត្តទូលាយទៀតផងមែនហើយមែនហើយពួកយើង3នាក់ណាគឺជាសម្លាញ់នឹងគ្នាតាំងពីតូចក្រូចឆ្មាមកសុទ្ធតែយល់ចិត្តគ្នាអស់ហើយដូច្នេះផឹកស៊ីកុំប្រកាន់ច្រើនណាពេលដែលអញសង្វឹងអញនិយាយច្រើនបន្តិចហើយអើយគ្នានេះណាមិនចេះប្រកាន់ជាមួយនឹងពួកម៉ាក់ទេខ្លាចតែពួកឯងទៅវិញទេដែលប្រកាន់នឹងគ្នានោះអូយទៅប្រកាន់ស្អីពួកយើងសុទ្ធតែជាសម្លាញ់នឹងគ្នាមិនងាយបានជួបគ្នានោះទេយូយូទៅបានជួបគ្នាម្ដងហើយផឹកស៊ីឲ្យណាណីទៅអាឆ្នុកហ่าគិតទៅសម្លាញ់យើងនេះចិត្តទូលាយខ្លាំងណាស់មែនទេអើមែនហើយមែនហើយគ្នាគិតថាពេលវារៀបការហើយវាភ្លេចពួកយើងហើយព្រោះថាពួកយើងនៅលីវចំណែកឯគេមានគ្រួសារជីវិតគ្រួសារប្រហែលជាគេត្រូវផ្លាស់ប្ដូរទម្លាប់ហើយប៉ុន្តែមានឯណានៅពេលដែលគេមានគ្រួសារហើយគេនៅតែស្និទ្ធស្នាលជាមួយនឹងពួកយើងដដែលណែសម្លាញ់ទាំងពីរកុំថាឡើយមានគ្រួសារដល់មានកូនមានចៅមានកូនប្រសាទៀតក៏គ្នានៅតែស្រឡាញ់ពួកឯងដែរអើអញ្ចឹងហើយទើបគេហៅថាមិត្តចិត្តមួយថ្លើមមួយណាប្រកាសហើយពួកយើងណាសិតតែមិត្តចិត្តមួយថ្លើមមួយគ្នានេះមានពួកឯងទាំងពីរអ្នកជាសម្លាញ់គឺជាកិត្តិយសរបស់គ្នាខ្លាំងណាគ្នានេះក៏អញ្ចឹងដែរបើអញ្ចឹងសង្ឃឹមថាពួកយើងតទៅគឺត្រូវតែកាន់តែស្រឡាញ់គ្នាមិនត្រូវឈ្លោះគ្នាទេណាតទៅកាន់តែស្រឡាញ់កាន់តែរាប់អានគ្នាកាន់តែស្មោះត្រង់មិនត្រូវក្បត់មិនត្រូវនិយាយអាក្រក់ពីគ្នាឡើយណាបើអញ្ចឹងពួកយើងលើកដាច់ទៅណែស្រឡាញ់ណាលើកដាច់ក៏លើកដាច់តែចុះប៉ុន្តែណែគ្នាសុំទៅមុនណាព្រោះថាម៉ែគ្នាគាត់ចាំបើសិនជានៅយូរនឹងប្រកាសជាគាត់ខឹងហើយគាត់ចាស់ទៅហើយណាមិនអាចឲ្យគាត់ខឹងបាននោះទេអូមែនហើយស្រឡាញ់អំផានឥឡូវនេះគាត់ចាស់ច្រើនហើយដូច្នេះឯងមិនគួរណាផឹកសពងឲ្យគាត់ដឹងឡើយណាផឹកមួយកែវនេះហើយប្រញាប់ទៅផ្ទះទៅមែនហើយសម្លាញ់ទុកឲ្យគ្នាពីរនាក់សុបិននៅផឹកបន្តទៅចុះអើយប្តីខ្ញុំអីប្តីខ្ញុំមិនដឹងជាទៅណាទេបាត់ឲ្យស្ងាត់ជ្រាប
ៅបាត់រាប់ម៉ោងមិនឃើញត្រឡប់មកផ្ទះវិញសោះអូចារ្យាហើយចូលនេះទៅណាមកណានឹងអូគឺខ្ញុំតាមរកប្តីនេះបងមានឃើញប្តីខ្ញុំដែរទេបងឆ្នោតអូឃើញតើវាណោះតែផឹកស៊ីសវឹងអូទៅនោះណែទៀមស្រែណោះហើយខ្ញុំផឹកដែរប៉ុន្តែខ្ញុំមិនផឹកថាម៉េចបងប្តីខ្ញុំទៅផឹកស៊ីមែនទេតើផឹកស៊ីជាមួយអ្នកណាទៅផឹកជាមួយអាម៉ាប់នឹងណាអាមួយនោះពូកែកោសរស់ខ្លាំងណាស់មាន10 20ម៉ឺនក៏ផឹកមិនគ្រប់ផងហើយប្រាប់ហើយប្រាប់ទៀតថាកុំឲ្យផឹកផឹកស្រាវានោះឲ្យប៉ះពាល់សុខភាពហើយអីក៏គាត់មិនស្ដាប់ខ្ញុំសោះអញ្ចឹងពិតជាគួរឲ្យខឹងណាអូខ្ញុំឮវានិយាយអញ្ចឹងដែរតើប៉ុន្តែអ្នកវាថាវាអត់ខ្លាចប្រពន្ធនោះទេទោះបីជានាងនិយាយយ៉ាងណាក៏វាមិនស្ដាប់ដែរហើយវាថែមទាំងនិយាយថាវាសម្លុតនាងឲ្យរៀបដូចកាទេលទៀតផងថាម៉េចនេះប្តីខ្ញុំហេនិយាយដល់ថ្នាក់នឹងផងតាមែនទេងាប់ហើយបើគាត់និយាយលឺលឺបែបហ្នឹងបានន័យថាអ្នកជុំវិញអ្នកនៅម្ដុំម្ដុំហ្នឹងគេមិនស្ដាប់លឺខ្ទេចខ្ទីអស់ហើយទេតែខ្ញុំយកមកទៅຕົកឯណាខ្ញុំនេះបានណែនាំវាដែរថាកុំឲ្យនិយាយរឿងក្នុងគ្រួសារប្រាប់ទៅអ្នកក្រៅរឿងក្នុងគ្រួសារទុកនិយាយក្នុងគ្រួសារទៅប៉ុន្តែដឹងគេនិយាយថាយ៉ាងម៉េចទេគេថាគេនឹងមិនខ្វល់ឡើយបើគ្រួសារមួយនេះស្អុយឈ្មោះទៅហើយគេយកគ្រួសារមួយទៀតយីប្តីខ្ញុំហេតុនិយាយទាំងចឹងទៀតមែនទេអើយខឹងណាស់ខឹងណាស់មិនបានទេខ្ញុំទ្រាំមិនបានឡើយដាច់ខាតត្រូវតែទៅរករឿងអត្តពៈនឹងឲ្យដល់កន្លែងតែម្ដងអូមែនហើយបងឆ្នុកទៀមស្រាតើទៀមស្រាមួយណាទៅព្រោះថានៅក្នុងភូមិយើងមានទៀមស្រាច្រើនខ្លាំងណាស់អូរឿងនេះណែខ្ញុំមិនអាចប្រាប់ឡើយបើប្រាប់ទៅក្បត់នឹងមិត្តភ័ក្ដិហើយណាខ្ញុំមិនអាចប្រាប់ថាវាទៅផឹកស្រានៅឯទៀមស្រាមិញវឿនបានឡើយទៀមស្រាមិញវឿនមែនទេអើយត្រៀមងាប់ទៅអកចាអេអាចណុកមកឈោស្អីនៅត្រង់នេះអូគឺណែគឺខ្ញុំឆ្ងល់នឹងណាឆ្ងល់ថាហេតុអីបានជាមីងបណ្ដោយពូឌីខ្លាំងម្ល៉េះបណ្ដោយតើបណ្ដោយយ៉ាងម៉េចទៅយើងមិនយល់អ្វីដែលឯងនិយាយទេអើយមីងណាមីងមិនចាំបាច់ធ្វើមិនដឹងនោះទេពេលនេះមីងកំពុងតែតាមរកពូឌីហើយតើមែនទេអើអញកំពុងតែតាមរកប្ដីនឹងណាមិនដឹងថាទៅសង្ងំនៅទីណាទេបាត់ស្ងាត់សូនឈឹងសពថ្ងៃនេះណាគឺថាពូឌីកំពុងតែមានស្រីមីងដឹងទេគាត់ឧស្សាហ៍ឡើងទៅចុងថ្នោតខ្លាំងណាស់គឺគាត់ឡើងទៅលេងឆាតនឹងណាព្រោះថានៅលើចុងថ្នោតនឹងវាសុវត្ថិភាពមីងក៏មិនបានតាមគាត់តន់ហើយចំណែកឯអាសេវ៉ានឹងក៏វាមានគ្រប់ទៅទៀតដូច្នេះហើយគាត់ឡើងទៅលើចុងថ្នោតដើម្បីសាសងស្នេហាជាមួយនឹងស្រីក្មេងៗណាមីងវាមិនដែរទេឯងកុំចេះតែថាកុំចេះតែចោតណាបើគាត់ពិតជាលួចញ៉ែស្រីតាមទូរស័ព្ទលើចុងថ្នោតមែនហេតុអីបានជាឯងដឹងអូគាត់ធ្លាប់អួតប្រាប់ខ្ញុំនឹងណាគាត់ប្រាប់ថាគាត់ញ៉ែស្រីច្រើនណាស់គាត់ញ៉ែតែលើចុងថ្នោតនោះទេព្រោះថាមីងតាមមិនទាន់ឡើយមីងឃើញគាត់នៅលើចុងថ្នោតបែបហ្នឹងគិតថាគាត់ទៅយកទឹកថ្នោតការពិតគាត់ញ៉ែស្រីតើអូបានញ៉ែស្រីហើយថែមទាំងអួតប្រាប់គេឯទៀតមែនទេហឺអាកាចាស់ចេះរោភ្លើងងប់ឃើញមែនហើយមីងលុតគាត់ឲ្យណាណីទៅព្រោះថាសប្តាហ៍ថ្ងៃនេះគាត់មិនសូវជាលក់ទឹកថ្នោតប្រមាណនោះទេឡើងចុងថ្នោតគឺដើម្បីតែញ៉ៃស្រីអរគុណហើយណាអាចណុកដែលបានយកអាចកំអងដល់ធំនេះប្រាប់មីងកុំអីមីងត្រូវគេកុហកអស់មួយជីវិតហើយថ្ងៃនេះលះអាកាចាស់នឹងឲ្យណាណីសិនអ
អេដូចជាឆ្ងល់ដល់ហើយផ្កាមួយនេះហេតុអីក៏គៀបទឹកមិនសូវជាបានអញ្ចឹងរដងដូចជាបានច្រើនណាស់តើអើយសប្តាហ៍ថ្ងៃនេះដូចជាពិបាកដល់ហើយសូមបីតែអាទឹកថ្នោតនឹងក៏រមសើបបានច្រើនទៀតហើយចំណែកឯអ្នកផឹកទឹកថ្នោតនោះក៏មិនសូវមានទៀតអើយគិតចុះគិតឡើងចង់តែដាក់រង្វាន់ដូចជាគេដែរតើអាកាចាសំងំលេងឆាតញ៉ែស្រីឆ្អែតឆ្អន់ហើយឬនៅអេម៉ែវាលេងឆាតស្អីទៅខ្ញុំកំពុងតែយកទឹកថ្នោតនេះមកឆាប់ទម្លាក់ទូរស័ព្ទមកឲ្យខ្ញុំមើលភ្លាមអីអាយញ៉ាហើយយ៉ាងម៉េចនឹងទម្លាក់ទូរស័ព្ទចោះទៅខូចខ្ទេចខ្ទីអស់ហើយទម្លាក់មកវាមិនខូចនោះទេខ្ញុំនឹងចាប់ជាប់ហើយយ៉ាងម៉េចមិនហ៊ានទម្លាក់មកខ្លាចបែកការមែនទេប៉ុន្តែណែទូរស័ព្ទថ្លៃផងណាទម្លាក់ទូរស័ព្ទឬក៏ចង់ឲ្យខ្ញុំឡើងទៅលើដើមថ្នោតហើយធាក់ឯងធ្លាក់ពីលើដើមថ្នោតរើសយកមួយទៅអុយម៉ែវានេះដូចជាផ្លៃដល់ហើយបានទម្លាក់ក៏ទម្លាក់ដែរអូយអឺនោះចាប់បាត់សឡប់ស្ដូអញថាមែនមែនណាម៉ាប់អាហើយនេះឯងសង្វឹងនៅបើថាសង្វឹងហើយទៅផ្ទះទៅណាមិនអីទេត្រូវហើយសំឡាញ់គ្នានេះសង្វឹងហើយគិតថាចង់ទៅផ្ទះដែរហើយចូលឯងទៅផ្ទះពេលណាគ្នាចាំបន្តិចទៀតចាំទៅព្រោះថាមិនងាយបានមកផឹកនោះទេយូយូទៅចេញមកផឹកម្ដងដូច្នេះផឹកឯណានៃសិនទៅអើឲ្យគ្នាសុំទោសផងណាដែលមិនអាចកំដរឯងបានយូមិនអីទេសំឡាញ់តាមស្រួលទៅយ៉ាអញក៏ចាស់ផឹកស្អីសបាយណាស់មែនទេនិយាយតាមប្រពន្ធដោយហើយត្រង់ឲ្យក្អែកចឹកអញ្ចឹងមិនចេះខ្មាស់គេតែអីហារាល់ថ្ងៃនឹងនោះអាចរិយាហេតអីក៏អូនមកដល់ទីនេះអញ្ចឹងណែសំឡាញ់ហាក្រែងតែឯងប្រាប់ថាឯងប្រាប់ប្រពន្ធហើយណានេះកុំប្រាប់ថាឯងលួចមកផឹកបើត្រឹមតែមកផឹកខ្ញុំមិនថាទេប៉ុន្តែចាំបាច់អីនិយាយអាក្រក់ពីខ្ញុំហានិយាយបែបនេះតើវាសមដែរទេអត់ទេអូនសំឡាញ់បងមិនបាននិយាយអាក្រក់ពីអូនអីទេគឺបងសរសើរអូនរហូតតើមែនហើយមែនហើយចរិយាគឺខ្ញុំធ្វើជាស័ក្តិសិទ្ធិបានគេសរសើរតែនាងនោះទេបងម៉ាប់ឯងជាមនុស្សអាក្រក់អាត្មានិយមជាទីបំផុតមកនេះណាគឺកោះរូឲ្យតែប្តីខ្ញុំចេញប្រាក់រហូតធ្វើជាមនុស្សប្រុសហេតុអីក៏ថោកទាបដល់ថ្នាក់នឹងហាខ្ញុំមិនគួរណាឲ្យប្តីខ្ញុំដើរជាមួយនឹងបងម៉ាប់ឯងនោះទេអូណាឆ្លោះគ្នាទៅក្នុងគ្រួសារយើងបានហើយកុំតែជេរដល់គេប្រយ័ត្នមានរឿងក្តីក្តាំងណាណែសំឡាញ់ហាអញថាដូចជាអត់ស្រួលទេអញសុំទៅផ្ទះហើយណាហ៊ីអាម៉ាប់ក្រែងតែឯងថាមិត្តចិត្តមួយថ្លើមមួយមែនទេឯងកុំទៅអីឯងទៅចោលគ្នាគ្នាងាប់ហើយមិត្តចិត្តមួយថ្លើមមួយមែនទេបានល្អណាស់ថ្ងៃនេះខ្ញុំនឹងបណ្ដៅអ្នកទាំងពីរឲ្យដឹងដៃម្ដងអូយអូយអូយតែនាងបានហើយហេតុអីក៏វាយទៅខ្ញុំអញ្ចឹងអេលោកសិទ្ធិអាតើមកផ្ទះខ្ញុំមានការអ្វីទៅបងអាកុំហៅខ្ញុំសិទ្ធិអីចឹងហៅខ្ញុំប្អូនឌួងប្អូនឌួងទៅគ្រួសារពួកយើងរាប់អានគ្នាយូរហើយកាលពីមុនវាផ្សេងឥឡូវវាផ្សឹងលោកសិទ្ធិគឺជាសិទ្ធិហៅធម្មតាស្មើមិនបានឡើយមិនអីទេបងផាន់កុំតឹងតែងខ្លាំងពេកហៅខ្ញុំតាឌួងអាឌួងក៏បានដែរមិនអីទេសុទ្ធតែគ្នាឯងតើបងអាកូនរបស់ពួកយើងធំៗអស់ទៅហើយតើបងមានដែរគិតគូរដែរទេ
អូរឿងកូននឹងប្រកាសជាគិតគូហើយគិតគូពីអនាគតកូនចង់ឲ្យកូនវារៀនបានខ្ពង់ខ្ពស់អរឿងខ្ពង់ខ្ពស់នឹងណាដឹងតែខ្ពង់ខ្ពស់ហើយប៉ុន្តែរឿងគ្រួសារបើនិយាយអំពីរឿងគ្រួសារវិញខ្ញុំមិនតន់បានគិតគូទេព្រោះថាខ្ញុំរាល់ថ្ងៃនេះវាក្ររោគខ្វះមុខខ្វះក្រោយប្រហែលជាគ្មានលទ្ធភាពដឹងប្រពន្ធឲ្យកូនទេប្រហែលជាឲ្យកូនរោគប្រាក់នឹងប្រពន្ធខ្លួនឯងហើយអីយ៉ាបងឯងនេះខ្ញុំមកនេះចង់និយាយរឿងហ្នឹងតើចង់និយាយរឿងហ្នឹងតើលោកសេដ្ឋីចង់និយាយបានន័យថាយ៉ាងម៉េចទៅខ្ញុំនេះខ្លៅណាស់បើនិយាយមិនត្រង់ខ្ញុំស្ដាប់មិនយល់ឡើយបងអាគ្រួសារយើងណាគឺថារាប់អានគ្នាតចំនួនណាស់មកហើយដូច្នេះហើយទើបណែខ្ញុំចង់ភ្ជាប់សាច់ភ្ជាប់ឈាមចង់ឲ្យកូនកូនរបស់ពួកយើងហ្នឹងគេរៀបការជាមួយនឹងគ្នាតើបងយល់យ៉ាងណាដែរអាម៉េចលោកសេដ្ឋីចង់លើកកូនស្រីឲ្យអាចណុកមែនទេអេខ្ញុំយល់សពឬក៏យ៉ាងណាគឺជាការពិតណាបងខ្ញុំមិនចង់លើកកូនស្រីខ្ញុំឲ្យអ្នកណានោះទេគឺចង់លើកឲ្យកូនប្រុសបងនឹងណាដោយសារតែមើលឃើញអត្តចរិតរបស់បងគឺជាមនុស្សល្អដូច្នេះហើយខ្ញុំចង់ឲ្យកូនស្រីខ្ញុំណាមានម៉ែក្មេកល្អដូចជាបងអញ្ចឹងខ្ញុំថាអាចណុកកូនប្រុសខ្ញុំមានលក្ខណៈសម្បត្តិល្អមិនគ្រប់គ្រាន់មិនស័ក្តិសមគ្នាជាមួយនឹងកូនរបស់លោកសេដ្ឋីទេលោកសេដ្ឋីគិតម្ដងទៀតបានខ្ញុំមិនគិតអញ្ចឹងទេបងប៉ុណ្ណឹងខ្ញុំគិតថាល្អហើយហើយចង់ឲ្យខ្ញុំទៅរកប៉ុណ្ណាទៅលោកអើយលោកចង់ឲ្យខ្ញុំទៅរកពីឋានប្អិនមែនទេបើលោកសេដ្ឋីមិនប្រកាន់ក្រុមគ្រួសារខ្ញុំទេខ្ញុំអរគុណខ្លាំងណាស់ខ្ញុំនឹងយករឿងនេះទៅប្រាប់អាចណុកកូនខ្ញុំវាច្បាស់ជាសប្បាយចិត្តជាមិនខានប្រកាសឲ្យបងនិយាយប្រាប់គេទៅពួកគេប្រកាសជាពេញចិត្តគ្នាចំណែកឯកូនស្រីខ្ញុំគេស្ដាប់តាមតែខ្ញុំតែប៉ុណ្ណោះបានដំឡងជាសេដ្ឋីជាកិត្តិយសមហាធំធេងរបស់ខ្ញុំខ្លាំងណាបើអញ្ចឹងខ្ញុំទៅសិនហើយបងឯងចាំសួរនាំកូនតាមនឹងចុះណាចាអញ្ជើញទៅចុះលោកសេដ្ឋីអាចណុកកូនហើយចុះមិនឯងបានផ្លែឈើមកពីណានឹងកូនអូបាទនេះគឺខ្ញុំទិញយកមកផ្ញើម៉ែទិញពីប្អូនជីដូនមួយហ្នឹងណាអូនេះឯងចេះទិញរបស់របរផ្ញើម៉ែទៀតដូចជាផ្លែកដល់ហើយម៉ែអាមិនបាច់និយាយរឿងខ្ញុំនោះទេនិយាយរឿងក្មួយរបស់ម៉ែបន្តិចលក់ផ្លែឈើទាំងមូលទៅហើយប៉ុន្តែគ្រាន់តែផ្លែឈើមកកន្ត្រកយកមកឲ្យអ៊ំខ្លួនឯងសោះក៏មិនឲ្យដែរបែរជាគិតលុយពីខ្ញុំនេះបើសិនខ្ញុំជាគាត់វិញណាប្រហែលជាមិនគិតលុយនោះទេរបស់លក់ដូររោគស៊ីរបស់ទាំងអស់នេះក៏មិនសុំគេបានដែរសិតតែយកប្រាក់ទៅទិញណាដូច្នេះហើយរឿងអីដែលត្រូវឲ្យម៉ែនោះយើងអាចមានលទ្ធភាពទិញបានតើកូនប៉ុន្តែយ៉ាងណាក៏ដោយមនុស្សបែបនេះមិនគួររាប់នោះទេគ្រាន់តែផ្លែឈើមកកត្រកតម្លៃតែប្រមាណ10000សោះក៏គិតលុយពីអ៊ំឯងដែរអុយខ្ញុំនេះធ្វើមិនរួចឡើយបើឯងខឹងគេហើយចុះឯងទៅទិញធ្វើអីខ្ញុំទៅណាគឺគិតថាជួយទិញបងប្អូនឯងប៉ុន្តែគេគិតប្រាក់ណាម៉ែគឺគេគិតខ្ញុំនឹងថ្លៃជាងគេទៅទៀតអ្នកផ្សេងណាគេចុះតម្លៃឲ្យដល់ពេលខ្ញុំគេអត់ចុះតម្លៃនោះទេអើយបានហើយបានហើយជុំនិយាយពីរឿងបងប្អូនជីដូនមួយឯងទៅម៉ែសុំសួរមួយតើឯងមានដឹងទេអតចរិតរបស់លក្ខណាដែលជាកូនសេដ្ឋីនោះតើគេមានអតចរិតយ៉ាងណាដែរអូនាងនឹងប្រុសច្រើនណាស់ម៉ែអើយ
ម៉ែគិតមើលទៅឈ្មោះជាកូនសេដ្ឋីក៏ពិតមែនស្ដាប់ទៅល្អខ្លាំងណាស់ប៉ុន្តែការពិតមួយយៀតមិនបានសោះគឺថាប្រុសរាប់ភ្លេចហាថាម៉េចលក្ខណៈនឹងប្រុសច្រើនតែមើលទៅកូននឹងម៉ែឃើញសភាពសភាពតើពាក្យចាស់ពោលថាមើលមើលកេះឆ្នាំងបាយធ្លុះនឹងហើយកូនលោកសេដ្ឋីគឺបែបនឹងហើយណាម៉ែហឺពិតជាគួរឲ្យខឹងណាមិនបានទេទៅរករឿងថាឲ្យសេដ្ឋីសិននៅសុកសុកចង់នាំឯងធ្លាក់អន្លង់ផងបើអញ្ចឹងឯងនៅមើលផ្ទះណាឆ្នុកម៉ែចេញទៅក្រៅមកផ្លេតអូយឈឺណាស់ណែឯងមើលមុខគ្នាមើលតើយ៉ាងម៉េចទៅហើយមុខឯងគឺជួមខ្លាំងណាស់ហើយចូលគ្នាវិញយ៉ាងម៉េចដែរអើឯងមើលទៅប្រហែលជាមិនខុសពីគ្នាប្រមាណនោះទេអើយហេតុអីក៏អាឆ្នុកវានិយាយអាក្រក់ពីយើងធ្វើឲ្យប្រពន្ធឯងខឹងពួកយើងបែបនេះមែនហើយសំឡាញ់ហេតុអីក៏វាធ្វើបែបហ្នឹងក្រែងតែវានិយាយថាពួកយើងជាមិត្តល្អមិននិយាយអាក្រក់ពីគ្នានោះអីអានេះណាប្រហែលជាឆ្អិនក្បាលស៊ីក្បាលឆ្អិនកន្ទុយស៊ីកន្ទុយហើយបើអញ្ចឹងតើពួកយើងគួរធ្វើយ៉ាងម៉េចទៅមានធ្វើយ៉ាងម៉េចគឺត្រូវតែសងសឹកនឹងណាសំឡាញ់ហាសងសឹកប៉ុន្តែបើយើងទៅវាយវាប្រកាសជាមិត្តភាពនេះបែកបាក់ហើយអើបែកបាក់អីក៏បែកបាក់ទៅគុំតែខ្វល់ច្រើនពេកប៉ុន្តែគ្នាមានវិធីមួយយើងមិនចាំបាច់វាយវាដល់ចេញមុខនោះទេមិនចាំបាច់វាយវាដល់ចេញមុខហើយចុះនេះឯងចង់ធ្វើយ៉ាងម៉េចទៅណែសំឡាញ់ហាវាចូលចិត្តដើរទៅខាងជើងភូមិទៅមើលគេស្ទូចត្រីបើសិនជាយើងឡើងទៅពួននៅលើដើមឈើរងចាំវាមកដល់ណានៅពេលដែលវាដើរដល់ខាងក្រោមដើមឈើនឹងយើងបំបាក់មែកឈើដើម្បីឲ្យធ្លាក់សង្កត់វាទៅពេលនោះណាគឺយើងអាចធ្វើបាបវាបានហើយអេធ្វើអញ្ចឹងល្អដែរអីរឿងអីដែលមិនល្អទៅក្រែងតែឯងមិនចង់វាយវាចំពោះមុខមែនទេដូច្នេះមានតែធ្វើវិធីនឹងហើយគឺយើងលួចឆ្មក់វាពីក្រោយខ្នងអានឹងមិនមែនហៅពីក្រោយខ្នងនោះទេហៅពីលើក្បាលហើយអើវាដូចតែគ្នានោះទេយ៉ាងណាយើងឆ្មក់កុំឲ្យវាដឹងអើសម្រាប់បែបនឹងទៅចុះនៅពេលដែលវាដើរដល់ក្រោមដើមឈើមួយយើងបំបាក់មែកឈើនឹងឲ្យសង្កត់លើវាតែម្ដងអូអ៊ំស្រីយ៉ាងម៉េចដែរផ្លែឈើដែលខ្ញុំជូនតើផ្អែមឆ្ងាញ់ដែរទេស្អីគេធីអរីផ្លែឈើនេះឯងជូនមែនទេអូយកោតតែនិយាយមិនចេះខ្មាស់មាត់យើងជាអ៊ំបង្កើតរបស់ឯងណាក៏មានកូនលើក្រុមគ្រួសារឯងដែរគ្រាន់តែផ្លែឈើបន្តិចមិនទូកក៏ឯងគិតប្រាក់ពីកូនប្រុសយើងដែរតើមែនទេអត់ទេអ៊ំមានការយកច្រឡំហើយអ្នកណាគេប្រាប់ថាខ្ញុំលក់ឲ្យបងឆ្នុកទៅគឺខ្ញុំឃើញបងឆ្នុកដើរកាត់ខ្ញុំក៏ហៅឲ្យគាត់យកផ្លែឈើទៅជូនអ៊ំពិសាមិនបានគិតប្រាក់សូម្បីតែមួយកាក់មួយសេនបើសិនជាគិតប្រាក់តម្លៃធម្មតាទូទៅអ៊ំមិនខឹងទេតែលឺអាឆ្នុកថាឯងនេះណាលក់ឲ្យវាតម្លៃថ្លៃជាងគេគុណជា2ជា3ឯណោះព្រះហើយហេតុអីក៏មូលបង្កាច់ខ្ញុំស្រស់ស្រស់បែបនេះខ្ញុំខំចិត្តល្អហើយបែរជាមិនបានបុណ្យទៅជាបានទោសទៅវិញខ្ញុំមិនយល់ទេបានហើយតទៅណាយើងមិនចង់ចលក់មាត់ជាមួយឯងទេមានក្មួយដែលចរិតអន់បែបនេះខ្មាស់គេខ្លាំងណាស់យើងប្រញាប់ណាស់បើសិនជាយើងមិនប្រញាប់ទេយើងនឹងនៅស្ដីឲ្យឯងមកយប់មួយថ្ងៃហើយ
ហើយចុះផ្លែឈើនេះអ៊ំយកមកវិញធ្វើអីអ៊ំមិនទុកហូបខ្លួនឯងទៅអញខ្ពើមស៊ីណាពេលនឹកឃើញមុខឯងពេលណាអញចង់ក្អួតអើយធីរីយ៉ារឿងគ្រប់យ៉ាងគឺដោយសារតែអាឆ្នុកតើឯងដឹងទេដោយសារបងឆ្នុកហើយចុះពូមានរឿងអីដោយសារតែបងឆ្នុកដែរទៅគឺវាទៅប្រាប់ប្រពន្ធពូថាពូនឹងញ៉ែស្រីនៅលើចុងថ្នោតហើយមានឯណាឥឡូវឆ្លោះទាស់តែងគ្នាផ្អើលពេញភូមិហើយហេតុអីក៏បងឆ្នុកជាមនុស្សអាក្រក់បែបនេះខ្ញុំនេះណាក៏ឈឺចាប់មិនស្ទើរដែរខ្ញុំឃើញគាត់ដើរកាត់តូបខ្ញុំក៏មានចិត្តឲ្យគាត់នេះយកផ្លែឈើទៅឲ្យម៉ែរបស់គាត់មានណាគាត់បាយជាទៅនិយាយបើលើមូលបង្កាច់ថាខ្ញុំនេះណាលក់ផ្លែឈើឲ្យគាត់តម្លៃថ្លៃមួយគុណជា2ជា3បើអញ្ចឹងកុំទុកទៀតឯងគួរតែសហការជាមួយពូទៅរករឿងវាទៅមិនបានទេពូឌីធ្វើបែបនេះខ្មាស់គេស្លាប់ហើយព្រោះថាបងឆ្នុកគឺជាដូនមួយរបស់ខ្ញុំអេជាដូនមួយជាដូនពីរជាដូន3អីក៏ដោយបើវាធ្វើអញ្ចឹងដាក់ឯងហើយទៅខ្លាចធ្វើអីទៀតបានបើពូទៅខ្ញុំក៏ទៅដែរទៅចុះព្រោះខ្ញុំក៏ខឹងមួម៉ៅដែរហេតុអីធ្វើល្អមិនបានល្អទៅបកស្បែកមុខវាម្ដងឲ្យគ្រប់គ្នាដឹងថាវានឹងចរិតយ៉ាប់អាយយ៉ូយឈឺខ្លាំងណាស់លោកអើយលោកអាពីរអ្នកនោះត្បិតតឯងធ្វើបែបនឹងក៏ពិតមែនក៏យើងនៅតែដឹងថាពួកឯងលួចធ្វើបាបយើងពីក្រោយដែរចាប់មើលយើងនឹងសងសឹកមិនគួរណាទេនៅសោកសោកបែកជាបំបាក់មេឈើមកសង្កត់ឯងនេះសំណាងឲ្យតែមេឈើនឹងវាមិនសូវធ្ងន់តែចុះបើសិនជាមេឈើធ្ងន់ខ្ញុំប្រកាសជាបាក់កងាប់ហើយយកអាឆ្នុកឯងនៅទីនេះសោះឯងមានរឿងជាមួយយើងហើយអាយ៉ាមកពីអ្នកទៀតហើយអីមិញចេះលបងឆ្នុកឯងដូចជាហួសហេតុពេកហើយខ្ញុំខំមានទឹកចិត្តចិត្តល្អឲ្យបងឆ្នុកឯងយកផ្លែឈើទៅឲ្យអំផាន់ហេតុអីក៏និយាយថាខ្ញុំនេះណាលក់ផ្លែឈើឲ្យក្នុងតម្លៃថ្លៃមួយគុណជា2ជា3បែបនេះអូណែខ្ញុំអត់ទេអត់ទេអត់មានរឿងបែបនឹងកើតឡើងឡើយចំណែកឯយើងនេះវិញឯងប្រាប់ប្រពន្ធយើងថាយើងមានស្រីតញ្ញាយគ្នានៅលើចុងថ្នោតហើយមានអាណាឥឡូវឆ្លោះគ្នាបែកផ្សែងតើយ៉ាងម៉េចវិញទៅអូរឿងនឹងក៏មិនមែនដែរខ្ញុំអត់បាននិយាយទេអូបើអញ្ចឹងចេះទៅអញសុំវាយឯងសិនបន្ទាប់មកអញនឹងនិយាយថាអញអត់បានវាយឯងទេត្រូវហើយពូវាយគាត់ទៅខ្ញុំក៏ទ្រាំមិនបានដែរខ្ញុំនឹងបដៅឲ្យអស់កំផឹងរបស់ខ្ញុំស្អប់ណាស់ទោះជាបងជាដូនមួយក៏ខ្ញុំមិនទុកដែរអូយអូយអូយជួយផងជួយផងម៉ែអើយជួយខ្ញុំផងអូយអូយហត់ខ្លាំងណាស់អើយវាយឯងយូរតមែនទែនសូមបីតែប្អូនជីដូនមួយក៏អញ្ចឹងដែរយូយូបងប្អូនសាច់ញាតិឯងក៏លែងគិតគូរដែរមែនទេទៅជាសត្រូវអស់ហើយហើយចុះតើខ្ញុំគួរធ្វើយ៉ាងណាទៅបើម្នាក់គេសងសឹកខ្ញុំបែបនេះនោះអើយដើរទៅខាងនោះក៏មានសត្រូវដើរមកខាងនេះក៏មានសត្រូវតសាច់ញាតិខ្លួនឯងក៏ជាសត្រូវដែរពេលនេះនោះនិយាយលែងចេញហើយអាឆ្នុករត់ទៅណាអញខំរោគឯងមួយថ្ងៃរោគឯងដូចបោះអញ្ចឹងពេលនេះណាយើងចង់សួរនាំឯងហេតុអីក៏ឯងមកបកាច់ប្តីយើងបែបនេះមែនហើយចំណែកឯខ្ញុំក៏ដូចគ្នាដែរនៅមុខប្តីខ្ញុំសុទ្ធតែនិយាយសរសើរអញ្ចេះសរសើរអញ្ចោះតែនៅក្រៅខ្នងបែរជាចាក់រោគឲ្យពួកខ្ញុំឆ្លួរគ្នាធ្វើបែបនេះត
ើដើម្បីអ្វីទៅអូណែមកទៀតហើយគឺជាការយល់ច្រឡំទេណាអ្នកទាំងអស់គ្នាពួកយើងគួរតែនិយាយគ្នាដោយសន្តិវិធីទៅអាឆ្នុកឯងដឹងទេគ្រាន់តែពាក្យសម្ដីឯងប្រមាណម៉ាត់ធ្វើឲ្យយើងសន្លប់ប្រមាណម៉ោងដឹងដែរទេចំណែកឯខ្ញុំត្រូវវាយប្តីផងត្រូវវាយបងម៉ាក់ផងធ្វើឲ្យខ្ញុំនេះអាម៉ាស់មុខខ្លាំងណាស់ពាក្យទាំងអស់នេះមិនសមនឹងយកមកលេងសើចទេណាអឺម៉ែអីយ៉ាជាការយល់ច្រឡំទេអ្នកទាំងអស់គ្នាស្ដាប់ខុសហើយចរិយាមនុស្សដូចជាឆ្នុកនេះណាមើលទៅនិយាយធម្មតាធម្មតាវាស្ដាប់លេងចូលហើយមែនហើយមនុស្សអាក្រក់បែបនេះមិនចាំបាច់ប្រើសម្ដីមកនិយាយដោះស្រាយជាមួយទេគួរតែប្រើកម្លាំងបាយតែម្ដងទៅអើមិនខុសទេចរិយាយើងមានគ្នាដល់ទៅ2នាក់ហើយមានអីគួរឲ្យខ្លាចដាក់វាយោដាក់វាយោតែម្ដងទៅចាមីងវាយទៅខ្ញុំក៏វាយដែរមនុស្សអាក្រក់បែបនេះកុំຕົកអីអូយអូយហើយក្រោយនិយាយទៀតទេហើយនិយាយទៀតទេហ่าបើគាត់និយាយចាក់រុកណាស់មែនទេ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 កូនស្រីអាពុកបានរៀបចំគូសកលឲ្យកូនហើយណាគេនោះឈ្មោះនីឆ្នុកតើកូនពេញចិត្តដែរទេនីឆ្នុកម្នាក់នោះកូនមើលទៅដូចជាយ៉ាងម៉េចយ៉ាងម៉េចមិនដឹងទេតែមិនអីទេបើពុកសម្រេចចិត្តថាលើកូនឲ្យគេកូនក៏យល់ស្របអូកូនឯងគិតដូចពុកអញ្ចឹងពុកគិតថាគេនេះជាមនុស្សមិនដឹងជាពិបាកនិយាយដែរមិនដឹងថានិយាយយ៉ាងម៉េចទេកូនអើយដូចជាប្លែកប្លែកខុសគេខុសឯងប៉ុន្តែណែពុកមើលទៅលើពូចពងពូចពងគេល្អណាស់កូនអើយហើយណាមួយណាពូចពងគេនិងពូចពងយើងគឺថារាប់អានគ្នាតចំនួនណាស់មកហើយដូច្នេះសុទ្ធតែល្អល្អនោះទេបើកូនរៀបការជាមួយគេទៅក៏វាមិនអីដែរចាពុកកូនជឿជាក់លើកសែភ្នែកពុកពុកប្រកាសជាមើលមនុស្សមិនខុសឡើយគ្មានការជាប់សាច់ជាប់ឈាមអីទេណាលោកសិទ្ធិឌួងខ្ញុំមិនអាចឲ្យកូនប្រុសខ្ញុំរៀបការជាមួយនឹងលក្ខណៈបានជាដាច់ខាតអូបងផាន់ហើយចូលរឿងនេះយ៉ាងម៉េចវិញមែនហើយអំផាន់តើមានរឿងអីទៅបានជាច្លោតតតតងមកកាន់ពុកខ្ញុំបែបនេះតើពុកខ្ញុំបានធ្វើអ្វីខុសទៅលើគ្រួសាររបស់អំទៅហឺលក្ខណៈឯនេះណាខំប្រឹងធ្វើចរិតសភាពរៀបសារតុនប្លន់នៅនឹងមុខចាស់ទុំតែតាមកពិតទៅមានប្រុសច្រើនខ្លាំងណាស់ចរិតអនបែបនេះតើទៅបានជាពុកឯងចង់លើកឲ្យកូនប្រុសរបស់យើងយើងខ្ពើមណាស់យើងមិនអាចទទួលយកកូនប្រសាដែលអនចរិតបែបនេះបានឡើយហេបងផាន់ហេតុអីក៏មកចោទកូនស្រីខ្ញុំបែបនេះខ្ញុំជាមនុស្សស្រឡាញ់មុខមាត់កិត្តិយសខ្លាំងណាស់អ៊ំខ្ញុំមិននឹងអាចធ្វើរឿងថោកទាបបែបនេះបានទៅអ៊ំស្ដាប់ឮអ្នកណាគេនិយាយអាក្រក់ពីខ្ញុំកដាស់មិនអាចខ្ចប់ភ្លើងចិត្តបានទេដំរីងាប់ទាំងមូលយកចង្អេះបាំងទៅបាំងមិនចិត្តដូច្នេះអើយរឿងអាក្រក់របស់ឯងណាគឺត្រូវគេដឹងហើយអ្នកដែលដឹងច្បាស់ជាងគេបំផុតនោះគឺអាឆ្នុកកូនរបស់យើងនឹងហើយសំណាងហើយដែលកូនយើងឆ្លាតដឹងពីប្រវត្តិរបស់ឯងបើមិនចឹងទេច្បាស់ជាខកខ្លួនខកប្រានអូការពុតអាឆ្នុកសោះកូនស្រីអើយដោយពួកយើងគិតអញ្ចឹងអាឆ្នុកម្នាក់នេះណាគឺជាមនុស្សប្លែកខុសពីគេពុករនិយាយមិនឃើញការពុតពុកដឹងហើយជាមនុស្សដែលចូលចិត្តនិយាយសម្ដីមិនត្រង់នោះទេនៅមុខគេនិយាយល្អដល់ពេលនៅក្រោយខ្នងនិយាយអាក្រក់ពីគេណាកូនអូការពុតទៅមនុស្សដូចជាបងឆ្នុកនេះណាឆ្អិនក្បាលស៊ីក្បាលឆ្អិនកន្ទុយស៊ីកន្ទុយមនុស្សដូចជាគាត់បែបនេះមិនគួរយកខ្លួនបៀតទេពុក
ត្រូវហើយបើអញ្ចឹងមិនចាំបាច់យកខ្លួនមកបៀតជាមួយនឹងគ្រួសារខ្ញុំទេទោះជាខ្លួនឯងមានឋានៈជាសេដ្ឋីទៀតក៏ខ្ញុំមិនត្រូវការដែរបើអញ្ចឹងពួកយើងផ្ដាច់ពាក្យត្រឹមនឹងទៅចុះមិនចាំបាច់ភ្ជាប់សាច់ភ្ជាប់ឈាមអីឡើយអេលោកសេដ្ឋីខ្ញុំឮថាផ្ដាច់ពាក្យឬមួយក៏ណែខ្ញុំឲ្យនឹងលក្ខណាគឺជាពីដំបូងឡើយលោកសេដ្ឋីចង់លើកលក្ខណាឲ្យឯងម៉ែក៏ពេញចិត្តដែរតែឮឯងនិយាយថាលក្ខណាជាមនុស្សដែលមានប្រុសច្រើនបែបនេះម៉ែគិតថាខ្លួនឯងមិនចាំបាច់រៀបការជាមួយទេអាថាម៉េចការពិតលោកសេដ្ឋីចង់បានខ្ញុំជាកូនប្រសាទេអូយើងចង់បានឯងជាកូនប្រសាប៉ុន្តែនៅសុកសុកឯងបែរជានិយាយបែបនេះឥឡូវចប់ហើយអាយ៉ាស្ដាយណាស់ស្ដាយណាស់លោកសេដ្ឋីអើយជាការយល់ច្រឡំទេការពិតទៅខ្ញុំស្រឡាញ់លក្ខណាយូហើយហូពេលហើយមនុស្សដូចជាបងឆ្នុកឯងនេះណាចូលចិត្តនិយាយអាក្រក់ពីគេដូច្នេះហើយពួកយើងមិនចាំបាច់រៀបការជាមួយគ្នាឡើយឲ្យសមមុខចុះអេអាឆ្នុកអាតើរឿងនេះវាយ៉ាងម៉េចទៅវិញម៉ែមិនយល់ទេម៉ែវល់វល់អស់ហើយអាយ៉ាម៉ែអាបានកូនស្រីសេដ្ឋីហើយតើរកអីទៀតពេលដែលរៀបការទៅខ្ញុំក៏ខ្លាយទៅជាសេដ្ឋីដែរណាហើយចូលបើផ្ដាច់ពាក្យអញ្ចឹងខ្ញុំមិនអត់ទៅហើយទេឯងចង់បានធ្វើអីក្រែងតែឯងប្រាប់ថានាងលក្ខណានេះប្រុសច្រើនមែនទេអឺណែម៉ែអាគឺថាខ្ញុំចេះតែនិយាយនោះទេការពិតនាងសុភិបរមទុំសឹងអីអោអានេះគេហៅថាស្លាប់ព្រោះសម្ដីឃើញទេចុងក្រោយអត់មានបានអីអលីងមើលទៅមុខមាត់គាត់ប្រហែលជាត្រូវគេវាយដោយសារតែមាត់គាត់នឹងហើយអើយអាកូនចាំម្សិលអើយបើពាក្យមិនពិតផងឯងនិយាយធ្វើអីម៉ែពិតជាខ្មាស់គេខ្លាំងណាខ្ញុំពិតជាស្ដាយក្រោយណាស់ម៉ែខូចការធំអស់ហើយដោយសារតែសម្ដីឥតបានការរបស់ខ្ញុំ